នេះជាថ្ងៃបុណ្យអុំទូកអញ្ចឹងយើងអត់មើលគេអុំទូកទេយើងឡើងភ្នំតែបើសិនអុំកប៉ាល់អាចកន្លែងជក់ចិត្តដិតអារម្មណ៍មេវគ្គបញ្ចប់ហើយទៅហើយ នៅចិត្តខ្ញុំ